lên sạp cùng Borei Angkor. Vichuk Somlay Sakum Borei Angkor. Sai Cheng Pi Machak Mandol Vapatok Mai Pipok Lo. Tang Le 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 Sam Sapi Chat Sap Mui. South Chicken Road, Krong Roland, Rot North Carolina, Sarot America. ជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោកដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយអង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រ សង្គមវិជាអប់រំសាសនាវប្បធម៌និងនីតិវេទិកាសេរីលក្ខណឹងលក្ខខ្ញុំគណៈចម្បារដល់ខំស៊ឹមសូមនមស្ការចំពោះប្រធានានុធិរៈគ្រប់ព្រះអង្គជាទីសក្ការៈ សូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិញ្ញាណជាទីគោរពរាប់អានពរទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈបលៈសូមមានដល់ព្រះគុណជាគ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសុខការសុវេលាតរៀងទៅកុំបីឃ្លានឃ្លាតឡើយ មកជារំលឹកខ្ញុំបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃពុធ9កើតខែចែកឆ្នាំវកខត្តស័កពុទ្ធសករាជ2516ត្រូវនឹងថ្ងៃទី5ខែមេសាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិយអង្គរសេចក្តីជូនដំណឹងផ្សេងៗនិងបទកម្មវិធីផ្សាយដោយការអានព្រះត្រៃបិដក រួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎ខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន កំព្រែលរកឃើញថាគុណភាពបញ្ជីឈ្មោះបោះឆ្នោតថ្មីមានកម្រិតជឿជាក់ជាង 88% ទុកវេទនារបស់ព្រះសង្ឃនិងពលរដ្ឋខ្មែរកម្ពុជាក្រោម កម្ពុជាហាក់ទទួលយកសម្ពាធពីចិនក្នុងការផ្អាកកម្មវិធីជំនុំនឹងស្ថានរបស់អាមេរិកឈ្មោះថាឃ្មុំសមុទ្រព្រះមហាក្សត្រកម្ពុជាត្រូវបង្គាប់ឲ្យលោកអាមេរិកលុបឈ្មោះចេញពីបញ្ជីចៃក្រមរដ្ឋាភិបាលថៃផ្ដល់សញ្ជាតិថៃដល់ក្មេងៗសិស្សសាលាប្រមាណជា200ដបីនាក់ដែលគ្មានសញ្ជាតិច្បាស់លាស់សារព័ត៌អាមេរិកចោទថារបបលោកបាសាអាល់អាសាតវាយប្រហារដោយអាវុធគីមីសម្លាប់មនុស្ស51នាក់ នេះខ្ញុំសូមជូនព័ត៌មានពុសាខំហ្វ្រែលរកឃើញថាគុណភាពបញ្ជីឈ្មោះបោះឆ្នោតថ្មីមានកម្រិតជឿជាក់ជាង 88% អង្គការសង្កេតការណ៍បោះឆ្នោតខំហ្វ្រែលបានរកឃើញថាគុណភាពបញ្ជីឈ្មោះបោះឆ្នោតថ្មីដែលរៀបចំឡើងដោយកោជបកន្លងទីនេះមានកម្រិតជឿជាក់រហូតដល់ជាង 88% ក្នុងនោះភាពត្រឹមត្រូវនៃឈ្មោះភេទនិងថ្ងៃខែឆ្នាំកំណើតមានរហូតដល់ទៅ 93.7% នេះបញ្ជាក់តាមរបាយការណ៍របស់ខំហ្វ្រែលស្តីពីផលិតផលស្រាវជ្រាវនៃការធ្វើសវនកម្មបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ 2016 សម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ 2017 ដែលបានចេញផ្សាយនៅថ្ងៃនេះបើផ្អែកតាមផលិតផលនៃការធ្វើសវនកម្មនៃបញ្ជីឈ្មោះបោះឆ្នោតរបស់ខំហ្វ្រែលចាប់ពីថ្ងៃទី 13 ខែធ្នូឆ្នាំ 2016 ដល់ថ្ងៃទី 14 ខែកុម្ភៈឆ្នាំ 2017 នេះបានរកឃើញថា ក្នុងចំណោមពលរដ្ឋខ្មែរទាំងក្នុងប្រទេសដែលមានសិទ្ធិបោះឆ្នោតទាំងអស់ប្រមាណជា 7.8 លាននាក់នោះ
mean porat kaiser from bay pieroy, mean ចំណែកតិចរីច្រើនជាង2%ទៀតជាភាពលំអៀងដែលមិនអាចកំណត់បាននៅក្នុងសន្និសីទសាព័ត៌មាននៅថ្ងៃនេះលោកកងសាមវងមកទេផ្នែកសិស្សបង្កើតនៃអង្គការ ពលរដ្ឋប្រមាណជា7លាន 8សែននាក់បានចុះឈ្មោះបោះឆ្នោតចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2006ក្នុងចំណោមពលរដ្ឋខ្មែរជាង9លាននាក់ដែលមានសិទ្ធិចុះឈ្មោះបោះឆ្នោតការចុះឈ្មោះបោះឆ្នោតថ្មីបានធ្វើឡើងតាមលក្ខណៈម៉ាស៊ីនកុំព្យូទ័រដែលមានការថតរូបនិងផ្ដិតក្រឡូចៃដៃរបស់អ្នកចុះឈ្មោះបោះឆ្នោតផង លោកស្រីមេសុភារីប្រធានយុគធានកិច្ចការបោះឆ្នោតនៅនីតិកម្មនៃគណៈបកប្រឆាំងបានស្វាគមន៍ចំពោះរបាយការណ៍នេះភាពរំខានដែលនៃការបោះឆ្នោតនៅតែកើតមានពិសេសលើការចុះឈ្មោះបោះឆ្នោតរបស់ជនបរទេសកាន់តែសញ្ញាបានខ្មែរដែលមានរហូតដល់ជាង5000នាក់នេះបញ្ជាក់តាមការរកឃើញរបស់គណៈបកប្រឆាំង ដែលគណៈបកប្រឆាំងក៏បានប្តឹងទៅកាន់គរច្បាប់ក្រមប្រឹក្សាធម្មនុញ្ញដើម្បីឲ្យលុបឈ្មោះពួកគេចេញ ប៉ុន្តែលទ្ធផលមានប្រមាណជា30នាក់ប៉ុណ្ណោះដែលត្រូវបានលុបទុកវេទនារបស់ព្រះសង្ឃនៅពលរដ្ឋខ្មែររស់នៅក្នុងកម្ពុជាក្រោមជាបន្តសូមស្ដាប់ព័ត៌មាននេះដែល ដីវត្តចាស់ភូមិពេញគុំរសីស្រុកស្រុកកំពង់ស្ពានខេត្តប្រតិភិនកម្ពុជាក្រោមដែលគ្មានការអនុញ្ញាតពីវត្តទេពេលនេះព្រះសង្ឃទៅកាប់ស្កាស្មៅដែលជាហាមិនអោយព្រះសង្ឃកាប់ដើមឈើស្មៅនៅលើដីវត្តហើយទីយកកំបិតចង្កាប់ព្រះសង្ឃទៀតរឿងនេះម្ចាស់ផ្ទះបានសម្អាងរត់លើរដ្ឋាភិបាលជាខ្នងហើយមិនព្រមទិញពីដីវត្តចាស់សូមទស្សនា ការខំតៃរបស់ព្រះសង្ឃពិតជាគួរឲ្យសរសើរណាស់ត្រូវជេរប្រមាថរុញត្រាន់ស្ទើរទៅដួលទាញយកកំបិតចង្កាប់ព្រះសង្ឃតែព្រះអង្គមិនតបវិញទេដោយបុរាណបានពោលថាដីទំនេរទុកអោយឆ្កែឈូអាកុំអោយយួនជាសឹកក្រពើរំនៅឧស្សាហ៍ កម្ពុជាហាក់ទទួលសម្ពាធពីចិនក្នុងការប្រអាកម្មវិធីជំនួយមនុស្សធម៌របស់អាមេរិកឈ្មោះថាឃ្មុំសមុទ្ររដ្ឋាភិបាលកម្ពុជាបានសម្រេចប្រអាកម្មវិធីជំនួយមនុស្សធម៌របស់កងវិស្វកម្មចល័តកងទ័ពជើងទឹកអាមេរិកដោយគ្មានការកំណត់អ្នកខ្លុំមើលស្ថានភាពនយោបាយនៃកម្ពុជាបារម្ភថាកម្ពុជាហាក់ទទួលយកសម្ពាធណាមួយពីភាគីចិនក្នុងការទទួលយកជំនួយយោធាពីបរទេស ការបដិសេធនេះអាចនឹងបណ្ដាលឲ្យកម្ពុជាធ្លាក់ចូលទៅក្នុងអាណានិគមរបស់ចិនដោយប្រយោលអ្នកខ្លាំមើលសង្គមលោកបរិទ្ធមាសនេះបានលើកឡើងថាកម្ពុជាហាក់ទទួលយកឥទ្ធិពលពីចិនកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅក្នុងរយៈពេលចុងក្រោយនេះជាពិសេសក្រោយពេលដែលកម្ពុជាបានខ្ជិលលុយពីប្រទេសចិនកាន់តែច្រើនឡើងហើយយើងបណ្ដាលឲ្យកម្ពុជាប្រែប្រួលការដឹកនាំរបស់ខ្លួនតាមបែបកុម្មុយនីសហើយថាកម្ពុជាបានក្លាយជាអ
Facebook ផ្លូវការរបស់ខ្លួនកាលពីថ្ងៃទី3ខែមេសាថា រដ្ឋាភិបាលកម្ពុជាកាលពីសប្តាហ៍មុនបានជំរំនឹងអំពីការផ្អាកការកំណត់កម្មវិធីជំនួយសុខភាពរបស់កងវិស្វកម្មអាមេរិកឈ្មោះថាឃ្មុំសមុទ្រ ព្រះមហាក្សត្រ
ព្រះហក្សត្រកម្ពុជាត្រាស់បង្គាប់ឲ្យលោកអាំងមេរដីលុបឈ្មោះចេញពីបញ្ជីចៅក្រមបើយោងតាមរាជក្រឹត្យដែលផ្សាយកាលពីដើមសប្តាហ៍នេះប៉ុន្តែទើបត្រូវបានផ្សព្វផ្សាយថ្ងៃនេះបានដឹងថាព្រះហក្សត្រកម្ពុជាបានត្រាស់បង្គាប់ឲ្យលុបឈ្មោះលោកអាំងមេរដីចេញពីបញ្ជីចៅក្រម អតីតប្រធានតុលាការដំបូងលោកអាំងរ៉ាដៃត្រូវបានតុលាការប្រណិតទោសដាក់ពន្ធនាគារក្នុងករណីយករយន្តអូឌីដែលបានរំអោសឲ្យកូនរបស់លោកជីយ៉ាងណាក៏ដោយលោកអាំងរ៉ាដៃត្រូវបានដោះលែងពីពន្ធនាគារខេត្តកណ្ដាលកាលពីអំឡុងខែកុម្ភៈឆ្នាំ2007កន្លងទៅបន្ទាប់ពីអនុវត្តការពិឃាតកុម្ភៈឆ្នាំ 2006 ការដោះលែងនេះបានធ្វើឡើងមុនកាលកំណត់បន្ទាប់ពីព្រះមហាក្សត្រលើកលែងទោសនៅក្នុងឱកាសបុណ្យអុំទូកឆ្នាំ 2006 សំងៀកមជ្ឈមណ្ឌលព័ត៌មានអន្តរជាតិវិញ ไทยประสัญชาติไทยដល់ក្មេងៗសិស្សសាលាប្រហែលជា200ដបីអ្នកដែលក្មេងសិស្សជាតិច្បាស់លាស់សារព័ត៌មានបានកក់ពោលរបស់ไทยបានផ្សាយថាក្មេងសិស្សសាលាចំនួន200ដបីអ្នកនេះពុំមានសិស្សជាតិច្បាស់លាស់នៅក្នុងប្រទេសไทยនោះទេពេលនេះពួកគេអាចទទួលបានសិទ្ធដោយសិទ្ធិបន្តពួកគេចូលសិស្សជាតិជាពលរដ្ឋថៃបើយោងតាមការសារដាលបានដឹងថា នេះគឺជាផ្នែកមួយនៃក្មេងៗសិស្សសាលាប្រមាណជា1164នាក់ដែលពុំមានសញ្ជាតិច្បាស់លាស់កំពុងនៅក្នុងប្រទេសថៃនិងបានដាក់ពាក្យសុំចូលជាសញ្ជាតិនៅក្នុងខេត្តកញ្ចក់ណៈបូរីទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិបានដឹងថាប្រទេសថៃមានជនគ្មានសញ្ជាតិច្បាស់លាស់ដល់ជិត40,000នាក់ដែលត្រូវបានចុះបញ្ជីនៅក្រសួងហត្ថលេខា ក្រុមអ្នកអង្កេតការអន្តរជាតិបានយល់ថាចំនួនពលប្រកបនៃជនគ្មានសញ្ជាតិច្បាស់លាស់នៅក្នុងប្រទេសថៃមិនត្រូវបានគេដឹងនោះឡើយប៉ុន្តែស្ថិតក្នុងចន្លោះ2លានទៅ3លានអ្នកសិទ្ធិមានរបស់អាមេរិកបានយល់ថាខ្លួនជាជាថាប្រធានាភិបាលរបស់លោកបាសាអាល់សាត់ស្ថិតក្រោយការវាយប្រហារលើធៀបគីមីដែលសម្លាប់មនុស្សចម្រិតណាស់ 15%នៃសកម្មជនបានយល់ថាក្រុមមនុស្សហោចចម្បាំងបានបាញ់គ្រាប់រ៉ុកកែតទៅលើគ្លីនិកមួយកន្លែងដែលកំពុងព្យាយាមបានរស់រានមានជីវិតប៉ុន្តែរដ្ឋាភិបាលយុធាសេរីបានធ្វើការបដិសេធនៅក្នុងរបាយការណ៍មួយរបស់លោកត្រាំបានថ្កោលទោសចំពោះអ្វីដែលហៅថាទង្វើជួងខ្លងមកកលាងដល់របបលោកអាសាតអង្គការសហប្រជាជាតិចាត់ការពុបអង់គ្លេសនិងបារាំងរួមទាំងប្រទេសមួយចំនួនទៀត ក៏បានធ្វើការកោតទោសចំពោះការវាយប្រហារនេះដែរដែលនឹងបានក្លាយជាការវាយប្រហារលើធៀបគីមីធំមួយនៅក្នុងប្រទេសសេរីពុំធ្លាប់មានសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា បាទលោកអ្នកនាងជាសមាជិកសមាជិកានៃសហគមន៍បរិញ្ញោជាទីមេត្រីតទៅនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍ពីសកម្មភាពខ្លះៗនៅសហគមន៍បរិញ្ញោការពីថ្ងៃអង្គារម្សិលមិញនេះគឺថាមេឃាសរះលះគឺថាមេឃាសរះថ្ងៃរះច្បាស់ល្អក្រឡែតយ៉ាងចែកយ៉ាងដែលត្រសែតពន្លឺពន្លារីយ៉ាងច្បាស់ក្រឡំខ្ញុំបាទក្រោកពីព្រលឹមឲ្យបាយបន់បាយជាចប់សពគ្រប់ហើយ ក៏ពីអ្នកលោកមកសម្បឿនបានរៀបចំនិងវាយចិញ្ចៀងកូនរូងឧបសតកម្មរបស់យើងបន្តទៅទៀតលោកដល់ម៉ោង9ទៅលោកសូសុភ័ក្រញ៉ាឡាគេក៏មកបន្តការងារខ្ញុំបាទក៏ទៅប្រៃសនីដើម្បីផ្ញើទេសនាវដីកម្មវិធីបន្តទៅទៀតផ្ញើបន្តអត់ទេព្រោះរីរោគអាសយដ្ឋានមិនចេះបានគ្រប់បាទ ឃើញតាមបានគ្រប់គ្រាន់ទេបានខ្លះហើយលោកអ្នកខ្លះក៏បានផ្ញើបច្ច័យមកចូលរួមជាបន្តបន្តមកហើយប៉ុន្តែសម្លេងខំទៅបើកសម្បត្តិស្មានអាចារ្យបានមួយគឺលោកអុកសុំពីរដ្ឋកណតិកិតមកលោកបានផ្ញើ50ដុល្លារមកចូលបន់ចូលឆ្នាំលោកអុកសុំមិនដែលដាច់សោះមកគឺលោកតែងតែផ្ញើលោកគ្រប់ឆ្លើយតបលោកគ្រប់ ចក្រេពីវារបស់យើងខ្ញុំតាំងពីស្ពានតាំងពីអកចៃលីកាប្រាក់ទិញដីនោះបាទចំណែកខាងទិញដីនោះមិនបានសម្រេចទេពីព្រោះថាលោកអ្នកដែលមានចិត្តចង់ទិញបើតិចនេះពេកហើយអ្នកណាមិនចង់ទិញវាច្រើនលើលោកគឺអ្នកចង់ទិញមានតែបួនដប់អ្នកប៉ុណ្ណឹងហើយដីនោះក៏យើងកក់ខានបាទទិញទៅឥឡូវម្ចាស់គេនេះក៏ដាក់ទ្រុងមន់មកជាប់នឹងដីរបស់យើងហើយ ឃើញថាគេបានដេកហាត់អាចមន់ទៀតហើយមិនទៅបានយើងនឹងទៅប្រដឹងចំទាស់ក៏មិនកើតពីព្រោះគេ
iPad. Ba cha thu sa thu sa thu.
ចាំបាទដល់ខាងស៊ីអាមេរិកាជួនស្ដាប់ពីទីក្រុងរ៉ូឡែនរដ្ឋណតក្រៃណាសហរដ្ឋអាមេរិក